Elon Musk ដូររូបប្រូហ្វាល់ដាក់ NFT រូបស្វាបង្កើតរឿងចម្រូងចម្រាសពេញ Twitter និងធ្វើឲ្យកាក់ស្វាឡើងថ្លៃដោយផ្លេចបន្ទោល Elon Musk បានបដូររូបប្រូហ្វាល់លើគណនី Twitter របស់ខ្លួនក្នុងរយៈពេលខ្លីដោយប្រើរូបស្វា NFT បោអេបធ្វើឲ្យរូប NFT នេះឡើងថ្លៃប្រមាណជា10 Ethereum និងធ្វើឲ្យកាក់ App Coin ឡើងថ្លៃយ៉ាងខ្លាំងប្រមាណ 25% ផងដែរ Elon Musk ក៏បានបង្ហោះសារ Twitter ហាក់ចង់លេងសើចនឹង NFT ផងដែរថាគាត់មិនបានទិញ NFT អ្វីនោះទេគឺគាត់គ្រាន់តែចុចសាវពីអ៊ីនធឺណិតមកតែប៉ុណ្ណោះជុំវិញសារដ៏ខ្លីនេះធ្វើឲ្យបុគ្គលល្បីៗជាច្រើនលើ Twitter ចេញមកប្រតិកម្មនឹង Elon Musk ខ្លះថា Elon Musk មិនមែនជាម្ចាស់កម្មសិទ្ធិ NFT រូបស្វានោះទេមិនអាចប្រើជារូបប្រូហ្វាល់បាននោះឡើយខ្លះទៀតក៏គំរាមខាងផ្លូវច្បាប់ផងដែរដោយទាមទារឲ្យ Elon Musk បដូររូបនោះចេញជាបន្ទាន់យ៉ាងណាក៏ដោយពេលនេះប្រូហ្វាល់ Twitter Elon Musk បានបដូររូបវិញហើយគឺប្រើរូបកូនរបស់គាត់ដែលក្នុងដៃមានកាន់យានអវកាសហើយហេតុផលដែលបដូរ profile នេះវិញមិនទាន់មានការបញ្ជាក់បន្ថែមនៅឡើយទេ។